យោជន៍គេគឺចាក់ដើមហ្នឹងហើយ។ ហើយចាក់ប្រហែលតារា អូដើមប៉ុណ្ណេះបងឯងមើលអត់ឈឺមើលមើលអត់ឈឺចេះដាក់តែមួយតារាក៏បាន។ ចុះបើឈឺយ៉ាងដាក់ប្រហែល ដាក់2ទៅ 2ណា។ បាទហើយ2ហើយបើឈឺខ្លាំងមួយទៀតត្រូវស្រោចដី ស្រោចទៀតណា។ បាទស្រោចដើម្បីព្យាបាលដីព្រោះអានេះគឺពេលដែលវាបឺតទៅបឺតឡើងទៅលើ បាទបាទ បឺតឡើងទៅលើចឹងរាល់ជំងឺនៅលើវាព្យាបាល បាទ តែនៅក្រោមដីវាអត់ព្យាបាលទេវាបឺតវាអត់បឺតបឺតចុះក្រោមទេ ទៀតណាយើង បាទអញ្ចឹងនៅក្រោមនេះបងឯងលាយពពួកពូលូ Solvigo ស៊ូវីគូ ហើយ Gen Up Gen Up បាទទី1សម្អាតពពួកជីដែលយើងប្រើពួកក្លពួកអំបិលអីណា Gen Up ស្អីនេះ សូគូបងបងសូវីកូប្រហែលនេះប្រហែលបង អឺ Solvigo 1លីត្រកន្លះទៅ 1លីត្រកន្លះ នៃម៉ូតូដល់ហ្នឹងណា បាទ នៃម៉ូតូដែលជាភ្នាក់ងារនាំឲ្យមានចៃសនេះនេះចៃស បាទបាទតែស ហ្នឹងហើយពេលដែលបងសម្លាប់មកមួយឆ្នាំអាចចាក់ពី3ដងណា បាទសូវីកូ1លីត្រកន្លះ លីត្រកន្លះ Gen Up 2លីត្រ គេអាប់2 2លីត្រ Full គីឡូ ពូលូ2 បាទ គីឡូ ទឹក1000លីត្រស្រោច80ដើម អូខេបាទបាទ មិនបានបាញ់ចូលខ្ញុំខ្លះ ញ៉ាប់ចាំផ្ញើចូលគ្រប់ក៏បានដែរបង គ្រប់ណា បាទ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  ខ្ញុំចម្លង បាទ បងអីក្នុងនេះយើងដុំ ចាំខ្ញុំផ្ញើចូលគ្រប់ គាត់យើង បាទ ចូលយ៉ាឆាំនេះបានចំណេះដឹង បានមកបញ្ចូលលើនេះ អានោះក៏ប្រកែនោះនោះអ្នកថតនោះប្រកែតាមដានណា បាទហ្នឹង បាទ លេងអី ហើយលពូ បានទេបានបាច់ អរគុណ បាទ ហើយ ហើយ